បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាតែងតែនិយមតាមដាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះផងដែរ Channel Cambodia Freedom របស់ខ្ញុំបាទក៏សូមអនុញ្ញាតធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកមកអានចាស់ជូនពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានស្ដាប់និងទស្សនាផងដែរព័ត៌មាននេះគឺជាការដោះស្រង់អត្តបទនៅក្នុងស្រុកបាទដែលតាក់ទងជាមួយនឹងស្វាមីអ្នកលោកលេតាមអនឡាញដល់ល្បីល្បាញម្នាក់នៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលតែងតែទទួលបានការគាំទ្រពីសំណាក់មហាជនទូទៅនោះបាទដែលព័ត៌មាននោះផងដែរគឺមានចំណងជើងថាទីបំផុតលោកដានសូនីចេញមុខបកស្រាយហើយនៅទំនាក់ទំនងរវាងលោកនឹងអតីតភរិយានឹងរឿងមួយទៀតយ៉ាងច្បាស់ច្បាស់ថាបាទសំតាមណានជាមួយខ្ញុំបាទដូចតទៅនេះវិញវិញក៏ដូចជាមហាជនទូទៅច្បាស់ជាក់ជាបានជ្រាបខ្លះខ្លះហើយមើលទៅនៅទំនាក់ទំនងស្នេហារវាងលោកដានសូនីនិងអ្នកលោកលេដល់ល្បីឈ្មោះបាទម្នាក់គឺលាប្រយ៉ានោះអ្នកទាំងពីរតែងតែបង្ហាញនូវភាពស្និទ្ធស្នាលនិងដើរលេងជាមួយគ្នាញឹកញាប់តាមកន្លែងផ្សេងផ្សេងមើលទៅពិតជាពោពេញទៅដោយសេចក្តីសុខជាខ្លាំងលោកដានសូនីក៏ធ្លាប់ចេញមុខបញ្ជាក់រឿងនេះផងដែរដោយប្រាប់ទៅកាន់ក្រុមការងារតារាញូសកាលពីពេលថ្មីថ្មីនេះថាខ្ញុំកំពុងមើលចិត្តគ្នាសិនគាត់ជាមនុស្សកាចបន្តិចមែនតែចិត្តល្អខ្ញុំបានជជែកគ្នាជាមួយគាត់ឡើងវិញនៅចំណុចណាដែលខ្ញុំខ្វះខាតឲ្យគាត់ជួយប្រាប់ហើយចំណុចណាដែលគាត់ខ្វះខាតខ្ញុំត្រូវប្រាប់គាត់វិញខ្ញុំស្គាល់គាត់តាំងពីគាត់មិនទាន់មានស្វាមីតាំងពីគាត់ឡាយប៊ីកូខ្ញុំតែងតែសរសើរគាត់ពូកែរស់ស៊ីជាមនុស្សស្រីដែលរឹងមាំពេលមានរឿងអ្វីកើតឡើងចំពោះមុខគាត់នៅតែរឹងមាំគាត់អត់ទន់ជ្រាយទោះជាមានរឿងឆ្លោះគ្នាជាញឹកញាប់ក៏ដោយក៏អ្នកទាំងពីរមិនព្រមបែកគ្នាឡើយរហូតដល់សម្រេចចិត្តថតរូប Pre-wedding ជាមួយគ្នានៅថ្ងៃទី28ខែធ្នូឆ្នាំ2020នេះថែមទៀតផងរិយាក៏បានបញ្ជាក់នៅក្នុងការឡាយដែរថាក្រោយឆ្លងឆ្នាំសកលរូបគាត់នឹងជ្រើសរើសថ្ងៃល្អសម្រាប់រៀបចំអាពាហ៍ពិពាហ៍ហើយកម្មវិធីមង្គលការនេះនឹងរៀបចំឡើងនៅផ្ទះថ្មីរបស់ខ្លួនតែម្ដងចំណែកម្សិលមិញនៅថ្ងៃទី27ខែធ្នូឆ្នាំ2020លោកដានសូនីបានចេញមកបកស្រាយលោកនឹងអតីតភរិយាហើយនឹងរឿងមួយទៀតដើម្បីកុំឲ្យមហាជនមួយចំនួនតូចយល់ច្រឡំថាលោកនៅទៀតថាលោកចូលមកជីវិតលើប្រយាដើម្បីបោកប្រាស់នោះតាមពិតមិនដូចអ្វីដែលពួកគេបាននិយាយនោះទេបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាគឺព័ត៌មាននេះគឺមានតែប៉ុណ្ណឹងបាទសូមបងប្អូនប្រិយមិត្តអរគ្នាជួយចុច Share ម្នាក់មួយ Subscribe ឬពាក្យជាវនឹងរកកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃផងដែររាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានការលើសលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីអភ័យទោសផងសូមអរគុណសូមជម្រាបលា